លោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនាងខ្ញុំសូមជម្រាបជូនអំពីសេចក្តីជូនដំណឹងរបស់ធនាគារជាតិនៃកម្ពុជាស្តីពីអត្រាប្តូរប្រាក់គោលរវាងរូបិយប័ណ្ណផ្សេងជាមួយប្រាក់រៀលប្រចាំថ្ងៃទី5ខែមិថុនាឆ្នាំ2026អត្រាផ្លូវការ4027រៀលក្នុង$1អាមេរិក$1អូស្ត្រាលីទិញចូល2872រៀលលក់ចេញ2901រៀល$1កាណាដាទិញចូល2894រៀលលក់ចេញ2923រៀល1ប្រង់ស្វីសទិញចូល5092រៀលលក់ចេញ5143រៀល1យួនចិនទិញចូល594រៀលលក់ចេញ600រៀល1អឺរ៉ូទិញចូល4676រៀលលក់ចេញ4723រៀល1ផោនអង់គ្លេសទិញចូល5409រៀលលក់ចេញ5464រៀល$1ហុងកុងទិញចូល514រៀលលក់ចេញ519រៀល100វ៉ុនកូរ៉េទិញចូល262រៀលលក់ចេញ265រៀល1000ដុងវៀតណាមទិញចូល153រៀលលក់ចេញ154រៀលអត្រាប្តូរប្រាក់គោលរវាងរូបិយប័ណ្ណផ្សេងជាមួយប្រាក់រៀលប្រចាំថ្ងៃទី5ខែមិថុនាឆ្នាំ2026ដែលនាងខ្ញុំបានជម្រាបជូននៅពេលនេះចាប់តែប៉ុណ្ណេះសូមអរគុណ